bên này từ mục tiết cọt xôn cọt đẻ ạt miền này mình ông dương cổng bông xung phía lúc sạp thơ tế xin à lấy năng ạ mình mến bàn đây từ dương ọt sạp bê sạp thế thma nâng sở cốt thế cơ đoàn tẩy môn cao đôi khăn nha nhẹ nhông nữa nè rương năng ấy từ dương cốt ạ ta rương đại bất sở phía vẹn bất rộ bọt tốc năng dạng nè ta ở thma anh cực khăn nha nâng miên tốc năng tốc dạng nè ta ở thma anh đa khăn ông viên vọt đã xong xa năng bị bạ dạng nè mà hai tớ mở đào bề năng ạ nhẹ nhông ạ mở đào rương năng bề năng hay mà dương nơi ta mình đang ở rương năng tiết nơi ta mình đai bần đòi pê về lia dục hay là ngay cho tờ tê đòi mình ban thôi ấy xong rạp ca pia sắc nụ nhẹ nhôm nơi ta tục đỏ rạp lu chỉ vật bà nhôm sôn hay bần to nó tục khăn ông ạ bài dập hôn bà tỏ tiền khăn ông rương đang thơm an đang xong đai bần to một pi bà vật bà cổ mà đã ca sợ bạ để đọc sài nơi xong nô rộ bà bà bài gia sẽ ri chỉ nhẹ và bát ba gia sử đi chỉ nhẹ nâng chiêm một nốt đai mình vô bị tục nâng nhẹ nhàng đai mình chưa nào tục thèm phuồng đẹp hai ở đây chưa sợ thà lúc ở tây nâng miên ở chưa thế ở chưa thả sát tương lai để chia ốc và ba tệ cả cứ sát để cao đây nâng cứ mình chưa thả miền mình chưa phân vị ba ở bọc cằm đại sát bập rết lo nâng bập rết đặc rõ nâng miền thế ở chưa thế nhẹ nhàng dương chưa thấy nhận nhau chưa ạ chưa từ lột đợt tây miền đấy lột đợt tây đang vô nè ạ vô lắm lột đợt tây đang cứ sầm đau lên chưa thả phục mốc miền tiệt đấy chưa thả phục mốc nâng sầm đau lên là lột càng mốc cứ mà nô sờ lột tê và lột prom và lột nị rỉ dạ lột pê tạ lột tệ rỉ chan là lột bạn đây là miền phục prai phục nửa ruộng phục đề là chan, phục bà sô là cái, phục tê bà đa, phục prôm ấy chưa được miên đề đó thế miên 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 bạc bà gia sĩ rì chỉ nhẹ, ọt chưa tê nhẹ nhầm mình miên ọt chưa được sở mai dương đấy đấy sở mai bạc bà ông cung đấy, mình xây chưa phong dương sở mai ở lâu nó khai cho ra nè kìm chưa được miên than xua xua xấy vật chìa xa lăng đọc than vật chan ở đô bà ăn khơi không nó nhẹ nhầm đó chưa xấy tê và bọt đây nè, sổ để dạ tê và bọt đây nè, chăn tẹt tê và bọt đây nè, mày còn khơi vì chia xa rúc rúc, than phải chăn than phục một kia, phục bớt ở đó còn khơi bạn, cho vì miên bạn này nè, nãy và bạn bài gia sĩ mình chưa hình trắng á nhiệt nhom, miên khăn ông bị đọt lệ đọt một phần, để xua bè cổ ma đã ca sập bạn, bè cổ ma đã ca sập bạn đang bỏ sai giang vừa rúc khăn ông ăn từ đây đang nhiệt nhom, đời xua tha. Bà sân chi than xua miên men mà nụ bật bật sơ bật bật tiên xa mà nạ khăn ông xa xa nạ nẹ xong xa nẹ thua tiên cổ xa xa cổ rụp thà sạp tơ tờ than xua cho mà đánh sạch tầng lái thua ổng bơ là o đò chân thua cổ xa đò chân sạp tơ mấy con mà đai mà bạp khăn nhóm gần nà xa thật khăn nhóm mà lâu tờ than xua bạc tơ tơ bạc xôn mà đai khơi mà bạp cho là chẳng hạn nhẹ nhau mẹ bà miên than xua men cuồn nè quạt mà bà ta nè bà bát bà già xế tôi bằng cùng nè lâu nước bàn và các than xua hai bè cổ mẹ đã ca sập bạc trông trạc tọp miên bè thể đại đầy ca tư bà bát bà già xế rì chỉ nhẹ nâng thả bà bất mà rì xế cái đây nè ạ thma bệnh thiếp ốc bà má ơi mà rì xế đạp bệnh bày đôi chiêm bà nô đè miên sự cái đây trai cho rì rì khăn ông sở phía vẹn bật bố ấy sở than xua than ta và tăng mùi dục mà thằng ngay than ta và tăng sma nâng mở rồi chứ năm than mà đâu chạ tâm mà ha mùi dục mà thằng ngay than chạ tâm mà ha sma nâng ha sập chứ năm than mà đâu à dụ ca rồi bó sạt đề tư bà đệ san thị khăn ông tê và lộ sạt khla tư bà đệ san thị buôn quan chứ năm tập cho bởi dương bệnh thiệp mà lơ bê nê một khăn ông ở cả nê ta miên bê nê đầm bây mà bạp dương vinh thả ai lâu nê khi nhóm bàn mà cà chia tê và bọt hải ổ tí ho thả bà sân chỉ nhiệt là bó mẹ rì tập ca than tê và lộp khơi xâm bát tập là o khơi xâm bát tập vì xa khơi xâm bát tập đó là o chát cua chỉ tì rì rì chỉ tì bênh chật à lây tê sợ bái đào lên bàn mà thang ngay bị thang ngay chạm một bạp nhiệt vinh bởi nhiệt chạm mơ
ឥឡូវយើងដើរលេងពីរថ្ងៃសិនហើយចាំត្រឡប់មកប្រាប់វិញតើព្រះអង្គមានបុជុននៅបានទេមកយកមួយថ្ងៃឋានតាវតឹងស្មើនឹង100ឆ្នាំឋានមនុស្សចុះគេដើរលេង3 4 5ថ្ងៃហើយបានគេមកប្រាប់វិញព្រះអង្គនៅបាន3 4 500ឆ្នាំទេបើប៉ិតព្រះកាសបៈដល់ចម្រើនខ្ញុំកណានៅម្បានទេនោះយ៉ាងណាមិញបើគេចង់មកប្រាប់គេទៅអាយុកាលរបស់គេ4000ឆ្នាំតើតើគេមានពេលឯណាមកប្រាប់យើងយើងរស់បានត្រឹមតែ100ឆ្នាំស្ដាប់យល់ទេញាតិញោមអញ្ចឹងសត្វដែលទៅកាន់ទេវលោកនោះគេមិនចង់មកមនុស្សលោកវិញទេប្រៀបឧបមាបីដូចជាបុរសម្នាក់ដែលមានរូបកាយអាក្រក់ដើរទៅធ្លាក់ក្នុងរណ្ដៅលាមកធ្លាក់ក្នុងរណ្ដៅលាមកហើយរកកន្លែងណាដើម្បីងើបចេញវិញឡើងចេញវិញពិបាកនឹងរួចហើយស្រាប់តែមានមនុស្សគឺព្រះរាជាស្រង់មនុស្សនោះហើយយកមកជំរះកាយនោះស្អាតដោះជ្រះស្អាតស្លៀកពាក់រូបរាងល្អឲ្យទៅលើកន្លាព្រះបន្ទុំនៅឯប្រាសាទនៃព្រះបរមរាជវាំងសួរថាតើបុរសនោះមានចិត្តចង់មកធ្លាក់រណ្ដៅលាមកនោះទៀតទេចង់មកធ្លាក់រណ្ដៅទៀតទេអត់ទេសេចក្តីប្រៀបធៀបនោះយ៉ាងណាមនុស្សដែលទៅកាន់ស្ថានសួគ៌ប្រៀបបីដូចមនុស្សដែលទៅកន្លែងល្អគេមិនចង់មកឋានមនុស្សលោកទេព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅញាតិញោមទេពតាដែលមកកាន់វត្តចេតពនទេពតាដែលមកចូលកល់ព្រះដមានរភិយឲ្យទូសួរនៅប្រស្នាដតីចំពោះព្រះដមានរភិយពេលដែលមកម្ដងទេពតាអត់ដែលអង្គុយទេហេតុអីឆ្លល់ណាឆ្លល់ណាមកអំពីឋានមនុស្សនេះស្អុយណាស់បាញ់ជះទៅឋានទេវលោក100យោជន៍ញាតិញោមទេពតាមកកាន់វត្តចេតពនណាគឺដោយសារតែព្រះនៅទីនឹងទេបានគេមកបើព្រះមិននៅទីនឹងក៏គេមិនខ្ចីមកដែរគេមកហើយគេខ្ពើមនុស្សទៀតជើងទេវតាអត់ដល់ដីទេញាតិញោមហើយគេឈរស្ដាប់ធម៌ព្រះគេអត់អង្គុយគេអត់រកកន្លែងគួរសមដោយមនុស្សព្រោះវាស្អុយក្លិនមនុស្សពេកហើយដឹងខ្លួនឯងក្លិនស្អុយនៅរាល់ថ្ងៃហ្នឹងក៏បានលេតហើយក៏បានទឹកអប់ដែរស្អីគេអីរេវឡនឆាលីគេទេហើយស្អីណាទៀតច្រើនក៏បានអាហ្នឹងឯតាងូតទឹករាល់ថ្ងៃហ្នឹងក៏បានសាប៊ូឯតាណាញាតិញោមណាមាត់ហ្នឹងក៏បានឆ្នាំដុសថ្មីច្រាស់ដុសថ្មីណាកំបីនោះមិនដឹងយ៉ាងណាមែនទេញាតិញោមទេពតាគេមកម្ដងគេថាស្អុយណាគេអត់សុខចិត្តអង្គុយទេគេសុខចិត្តមកឈរស្ដាប់ធម៌ព្រះហើយតលិញទៅវិញភ្លាមអត់មាននៅសួរអនាថាបិណ្ឌសួរលោកយាយវិសាខាសួរអីទេអត់មានសួរស្ដាប់ហើយទៅវិញស្ដាប់ហើយទៅវិញលោកឧបមាប្រៀបធៀបថាព្រះដ៏មានប្រៀបបីដូចជាកែវពេជ្រចរណៃមាសសុទ្ធដ៏មានតម្លៃដែលក្នុងរណ្ដៅលាមកទេពតាដែលចុះមករកដំពេជ្រចុះមករកមាសដ៏មានតម្លៃនោះឈ្មោះចូលក្នុងរដៅលាមកគេពិបាកទ្រាំដោយសារតែមានពេជ្រមានមាសដ៏មានតម្លៃនោះទេបានគេចុះទៅយើងមើលញាតិញោមគេចង់មកទៀតដែរញាតិញោមអត់ចង់ទេធ្វើយ៉ាងម៉េចទៅធ្វើម៉េចបានវិរិជាដឹងថាញាតិឥឡូវទៅកើតទេវលោកគេត្រឡប់មកប្រាប់វិញហើយអត់ទេសក្តីឧបមាយ៉ាងណាមានន័យយ៉ាងនេះបបិទ្ធមហារាជចូលមហារាជបែរព្រះយុបាលមកវិញមកថាលោកដតីនឹងមានសត្វជាឧបបាតិកមានហើយកម្មផលវិបាកនៃសេចក្តីល្អអាក្រក់ដែលសត្វធ្វើហើយនឹងមានពិតប្រាកដមែនអាបានសម្ដែងបញ្ជាក់ហើយគ្រាន់តែរំលឹកបន្ថែមញាតិញោមសម្ដែងលក្ខណៈពុស្ដាល្អមានសំណួរសួររហូតដល់សួរអំពីឋានទេវលោករកមិនឃើញមិនដឹងនៅទីណាហើយលោកម្ចាស់នឹងដឹងបើនៅឯនេះដូចគ្នាអានឹងរបៀបចាញ់ចាលណាញាតិលោកម្ចាស់នឹងដឹងទេវតារូបយ៉ាងម៉េចដឹងសម្បល់រូបយ៉ាងម៉េចដឹងវាមានគេយ៉ាងណាបើមនុស្សយើងនៅទីនេះដូចគ្នាសំនឹងពាក្យវិទ្យាសាស្ត្រសពថ្ងៃគេថាឲ្យទ្រឹស្ដីពុទ្ធសាសនាថាប្រអិនរកមិនឃើញទេវិមានរកមិនឃើញទេគ្មានទេឋានលើដែលឈ្មោះតែឋាននៃទេវតាឋាននៃមនុស្សឋានទេវលោកព្រះបាទបាយាសិសួរអញ្ចឹងព្រះកុមារកាសបៈទ្រង់មានព្រះធរៈដីកាតបថាប្រៀបបីដូចជាមនុស្សខ្វាក់ពីកំណើតយកសម្ពត់ពណ៌ក្រហមមកឲ្យដឹងថាពណ៌ក្រហមនោះពណ៌យ៉ាងម៉េច
ដឹងដែរមនុស្សខ្វាក់ញាតញោមយកសំពត់ពោខៀវយកមកឲ្យសួរតានេះសំពត់នេះពោអីដឹងទេអត់ដឹងទេពោលឿងពោក្រហមពោខៀវពោសពោអីក៏អ្នកខ្វាក់នោះមិនដឹងអ្នកខ្វាក់នោះយកដៃទៅស្ទាបសំពត់នោះស្ទាបឲ្យដឹងតពោនោះពោអីដែរអត់ដឹងទេសំបីតែស្ដាប់ឮថានោះល្អយ៉ាងណាអស់ចាយ៉ាងណាតែយើងមិនបានទៅដល់យើងមិនដឹងក្នុងបញ្ហានេះក្រៅអំពីចក្ខុដតិបរបស់ព្រះអរិយបុគ្គលទាំងឡាយដែលប្រព្រឹត្តឲ្យប្រណិប័តឲ្យគោរពឲ្យនៅសេចក្តីល្អខំប្រឹងកម្ចាត់បង់នៅកិលេសមានមុខបែរឆ្ពោះទៅកាន់តែព្រះនិព្វានមួយយ៉ាងប៉ុណ្ណោះបុគ្គលនោះដឹងថានោះគឺជាឋានសួគ៌ពិតប្រាកដនោះគឺជាទេវតានោះគឺជាវិមានពិតប្រាកដនៅក្នុងស្ថានសួគ៌ទេវលោកក្រៅអំពីចក្ខុដតិបនៃព្រះអរិយបុគ្គលទាំងឡាយបុគ្គលនោះមើលមិនឃើញទេអ្នកញាតិញោមបុគ្គលនោះប្រៀបដូចមនុស្សខ្វាក់ព្រះដ៏មានវិភាកបងសំដែងថាអន្ធភូតោអយ៉ាងលោកោតនុកេថាវិបស្សតិសកុណោជាលមតោវៈអបោសគាយកេចតិមហាលោកយជននេះងងឹតឆឹងប្រៀបបីដូចជាមនុស្សខ្វាក់អ្នកញាតិញោមអន្ធភូតោអយ៉ាងលោកោលោកនេះគឺងងឹតឆឹងដូចជាមនុស្សខ្វាក់ដែលមិនដឹងច្បាស់នៅលោកនេះហើយមិនដឹងច្បាស់នៅបញ្ចខន្ធរបស់ខ្លួននាំមកនៅទុកអបមាយ៉ាងណាដោយព្រានដែលចាប់សัตว์ជាប់នៅក្នុងសំណាញ់ហើយសัตว์ដែលនៅក្នុងសំណាញ់នោះរួចចាក់ទុកដោយលំបាកយ៉ាងណាមនុស្សដែលនៅក្នុងភពងងឹតនឹងក៏វេទនាដូចគ្នាងងឹតដែរញាតិញោមបើយើងគិតត្រឹមស្ដីរបស់ព្រះអរិយបុគ្គលលោកសំដែងថាយើងនេះនៅកន្លែងងងឹតអត់ដឹងសេចក្តីទុកមិនយល់ពីទុកប៉ុន្មានរបស់បញ្ចខន្ធទេបញ្ចខន្ធនឹងឯងនាំមកនៅទុកដ៏ច្រើនញាតិញោមមើលសប្តាហ៍នេះបាននិយាយអំពីទុកទុកនេះផងទុកនោះផងបើមិនទុកប្តីទុកប្រពន្ធបើមិនទុកប្រពន្ធទុកកូនបើមិនទុកកូនទុកចៅបើមិនអញ្ចឹងទ្រព្យសម្បត្តិមាសប្រាក់កែវកងក៏សិតតែជារបស់នាំមកនៅទុកមនុស្សនឹងឯងនៅក្នុងភពងងឹតដូចជាមនុស្សខ្វាក់អញ្ចឹងដោយសារអីយើងខ្វះបញ្ញាចក្ខុការយល់ប្រកបដោយបញ្ញារួចចាក់ទុកទាំងពួងនៃព្រះអរិយបុគ្គលទាំងឡាយយើងនឹងវាគ្មានហើយយើងគិតតែពីទីហ្នឹងសុខណាល្អណាពិសេសណាដោយព្រះបាទបាយាសិរីចញ្ញៈអញ្ចឹងមានតធិយល់អញ្ចឹងក្រោយពេលដែលបានស្ដាប់ការបកស្រាយរបស់ព្រះកុមារកាសបៈហើយថាបបិទ្ធព្រះកាសបៈដល់ចម្រើនទ្រឹស្ដីដែលព្រះកាសបៈលើកឡើងមកខ្ញុំកណាបានស្ដាប់ហើយព្រោះហើយយល់ចូលចិត្តហើយដឹងហើយព្រះអង្គយល់ច្បាស់ហើយព្រះអង្គប៉ុន្តែធ្វើម៉េចបើតតធិខ្ញុំព្រះអង្គអាក្រក់អញ្ចឹងឲ្យខ្ញុំព្រះអង្គងាកបែរមករកតម្រូវនៃការត្រូវវិញធ្វើឲ្យប្របាទបសេនតិកោសលក្តីស្ដាច់ដតេដតេក្តីមនុស្សដតេក្តីថាណក់ឃើញទេមនុស្សក្រាន់បើឥឡូវនេះបែរជាមករកផ្លូវត្រូវធ្វើអីអញ្ចឹងទម្លាប់មកអញ្ចឹងហើយទៅតាមតណើទៅព្រះអង្គឃើញទេញាតិញោមដឹងតែខ្លួនឯងអាក្រក់នៅទៅតាមអាក្រក់ទៅមិនកែទេតែបានព្រះកុមារកាសបៈលោកប្រៀបធៀបថាបបិទ្ធព្រះមហារាជដ៏ចម្រើនប្រៀបបីដូចជាបុរសម្នាក់ទៅកាន់ទីជនបទទៅដល់ឃើញលិមួកក្រៀមក្រៀមស្គាល់លិមួកក្រៀមទេស្គាល់ហើយណាបល័យក៏ដឹងដែរមែនទេញាតិញោមឃើញលិមួកក្រៀមក្រៀមហើយប្រាថ្នាខ្លួនឯងថារើសលិមួកក្រៀមនេះយកមកឲ្យជ្រូកថាជាចំណៃជ្រូករបស់ខ្លួនបរិះនោះទៅដល់ទីជនបទរើសលិមួកក្រៀមក្រៀមនោះដាក់វិចនឹងសម្ពុតហើយទូលនៅលើក្បាលដោយសម្គាល់តែលិមុកក្រៀមនេះគឺជាចំណៃជ្រូករបស់ខ្លួនចៃដន្យត្រូវភ្លៀងមកមេមកធំញាតិញោមចំលិមុកក្រៀមហ្នឹងវាហូរមកទឹកនឹងស្រោចខ្លួនផងស្រោចភ្នែកផងមាត់ផងសម្លៀកបំពាក់ផងមនុស្សទាំងឡាយគេឃើញតែណែបរោះល្ងងអ្នកឯងហ្នឹងណាហេតុអីក៏ខុសគេក៏ឯងទូលលិមុកក្រៀមហើយត្រូវទឹកហើយហូរមកធ្លាក់ស្រោចខ្លួនយ៉ាងហ្នឹងបរិះនោះស្ដីឲ្យគេតែអ្នកឯងហ្នឹងល្ងង់តាមពិតមិនមែនទេនេះគឺជាចំណៃជ្រូករបស់យើងឯតាការឧបមាយ៉ាងណាព្រះមហាបពិតក៏មានសេចក្តីយល់ដូច្នោះដែរគេប្រាប់ថាណេះតតិរបស់ព្រះអង្គខុសតែព្រះអង្គនៅប្រកាន់ថានេះ
cứ chỉ cái dục đang ở bọc ông nơi tay là ông nơi đã bởi sát khai ăn chả rệt đạp toàn đấy nhé nhóm ờ ạ chế bọc bọc nơi tật thị năng chào thế khi nhóm bởi cả rồi nè sẽ đạp bị ở bọc bởi mạng các sạp đã chùm ra năng dô lai đăng hai bởi đô hai tài thương mách chọc bởi cả nà đạc thử rẹ năng kì mơ nghe bố tùm loạt nơi khăn ông sẽ tập chạy nó có đỏ tây nâng kệ đăng hay ta đăng đặc khi ông cả ná chờ đặn chăng hài chăng bằng ai đô ca mì thi nâng bà này bà có mà đa ca sở bạc priếp thiệp tiền priếp bây đôi chia bổ ra đài lên là bà anh bạc cả bổ ra pi nẹ nâng lên là bà anh bạc cả bổ ra mà nẹ lên lên chanh là hôn bê na để lên chanh vô bạc cả nâng vô mà lên bạt tử lên tranh cho mà lép bạt tử nè lên chỉ mỗi cái đăng chở đặt thế ao tại lên tranh cho tử lên tranh cho tử lép ngày mỗi xong cọp bascar đang vô mà sẵn dường buông xuống sân đây chậm dường lên đăng xe đăng tranh lơ để nát sập cật vô cọp bascar đang mất vô mà lép nam pol lép nam pol hay vô tử lên đội môn tiền đó là lên đôi môn tiết vào đó để thắp để khôi lên là bánh chanh kê nâng nhớ bà ska nâng từ lệp tiết bê để lệp hơi ta thân nằm bư nô về cao chọc chạp dàng ná bỏ bất mà đi cà dô rồi bỏ mà đi nâu tay bà can thả thân nằm bư nô cư chia rồi bỏ đây là o chuyện này tờ đài cà ốc bà mà dàng ná tí bòm phót bà đó nè lệp bà ska cà túc bần sốc cái đau cả hai dàng ná mà bỏ bất cả đôi chân học đây đọc toàn đấy nhận nhau năng này cài vô rồi bác bệ bát bài giá sẽ đi chỉ nhẹ tên bàn tì bẩm phật này rương đâu bệ bát bài giá sẽ lục vô thả bọc bật bệ ca sở bạc đòi chùm ràng cài riêng rộp rồi bác bệ ca sở bạc nhóm bệ ca rồi ná bàn sạp hơi bàn vô hơi bạn đang hay tăng ẩm pi sủng nua đầm bông để khi nhom bệ ông bạn xuống từ lỡ bệ ông thả lột đặt tay miên thế sạch chi ốp bà ba thì cả cầm nát miên thế ta phơi vì bà ở bọc cam đây bật bật lo rửa cọ ở bọc sạch miên thế bệ của ma là ca sập bạn bạn bọ sai tha bệ hạt tết chỉ than môi bệ chăn chỉ than môi tê đá co chỉ than môi đẻ khi nhom bệ ông bạn sập tăng pi sủng nua lơ ti môi nó cứ khi nhóm bọn bàn dư chìa sạch tờ hai tại khi nhóm bọn của rùa dư cho chết nâu ca bọ sạch đỏ chìa vây rồi bọ bọ ông ca sạch bạc bàn bọ sạch nì bọ bất bọ ông ca sạch bạc đỏ chùm ràn chạp bì bê nì to tư khi nhóm bọn lẹ bọn tật thị năng chào hai khi nhóm bọn dư thả lột đặt tay cỏ miến sát từng lái để chia ốp bọ ba tệ cạ cứ sát để cao tay đôi bài cơ đây đôi tê bà đa cái đây, đôi prum cái đây, đôi nửa độ cái đây sạch nâng cao đáy nhá nhẹ nhớ bởi dương bộp tây mẹ nhẹ nhớ không đó dương bộp tây sạch đê để chan đôi chú cô ấy bộp tây mẹ nhé sạch mòn ấy và sốt mắt bàn tay chênh bị sốt sạch tía chênh bị sốt tại tê bà đa ọt miên bộp tây vậy tích là tê bà đa bộp bộp bộ môn khai đọc ngay cho ọt miên smop thế than ta và tăng nhẹ nhớ cứ ông bon làm pi than mà nốt từ bờ đê san thị cả mâm ấy cả lo ấy nè nhận nhau mày pray cả anh chàng đây chỉ ông có ba tệ cả đây tổ đó tổ đoàn tổ pray cứ ở che bộ tệ đấy ông hà du pi mà nốt đời cam chân tổ can pray cứ pray cả lo pray cả mâm đây hay pray cả bạn về tận đi không ông tin năng đây chẳng chấp bị pe này to từ bọn không ông bọn vô thà ông có ba tệ cả là bỏ sát cứ men thảo vị bạc cam và cỏ lõa rồi bỏ sát bởi bệnh hai cứ bất chìa cửa tuôn để cho nó mẹn chạp bì bê này to tư bóng xong bởi ông cửa tuôn xóa nhầm bởi ông chị ổ bà sọ đòi nâu bởi trái xạ ra nạ công chỉ tì băng tì rồi lực phòng nhầm xóa trái xạ ra nạ công ấy nhầm dê dưới mớ nhầm xóa có mát ơi bởi dòng xua đây nhầm đem bằng lưu mọt ấy bề trái xa đơn ạ công miên bảo mán nhớ không dây ý ọt miên ọt vô lấy xa mà tiên sao dư vậy trái xa đơn ạ công miên bảo mán xua mất nhẹ xa mà tiên sao nhớ không trái xa đơn ạ công miên bảo mán anh chọc mơ mơ
ហើយខ្មាស់គេដែរចឹងខាត់5ទៀតតើសិក្ខាបទ5យ៉ាប់ទៅយូរបានត្រូវខ្ញុំប្រែកយស័យខ្ញុំចាក់សំរាមមិនទៅត្រៃសរណគមហ្នឹងណាព្រះពុទ្ធមួយពធមួយប្រសង្ឃមួយហ្នឹងណាហ្នឹងគេហៅត្រៃសរណគមដឹងនៅអោញោមឯញោមញោមអើយគេដល់មិនទៅហ្នឹងឯអ្នកកាន់ពុទ្ធសាសនាហ្នឹងឯកាន់ល្អហ្នឹងឯណែញាតញោមនឹងឯព្រះពុទ្ធព្រះធម៌ព្រះសង្ឃហៅថាត្រៃសរណគមពុទ្ធិហង្សរណង្កិច្ចហាមិសំដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកតិហមង្សរណង្កិច្ចហាមិសំដល់នៅព្រះធម៌ជាទីពឹងទីរលឹកសង្ឃហង្សរណង្កិច្ចហាមិសំដល់នៅព្រះសង្ឃជាទីពឹងទីរលឹកខ្លាចមិនច្បាស់ទុតិយមពេទៀតឃើញទេគំរូ2ដងផងអេមិនច្បាស់ទៀតតតិយមពេទៀតឲ្យគ្រប់3ដងតបរឹករឹងតែច្បាស់ឥឡូវតោះហើយលែងច្បាស់អស់លីងណាស់ញាតិញោមណាស់ណាស់ញោមណាស់មិនកណាទៀតកណោះដល់ផ្អែមមិនកណាទៀតហ្នឹងឯងញាតិញោមព្រះបាទបាយាសិរីជញ្ញៈនឹងគឺបានទទួលយកនៅព្រះរតនត្រ័យជាទីពឹងទីរលឹកស្មើដោយជីវិតថ្វាយបង្គំព្រះកុមារកាសបៈចេញមកអំពីព្រៃធ្នងវិញញាតិញោមឈ្មោះមកកាន់ព្រះនគរសេតាភ្យៈនគរវិញអមដោយពួកអាមាត្យពួកកហបតីដ៏ច្រើនចេញអំពីការថ្វាយបង្គំគាល់ព្រះកុមារកាសបៈវិញមកដល់ក្នុងព្រះនគរចាត់ចែងធ្វើទានវិញញាតិញោមកាលមុនអត់ចេះធ្វើទានទេហើយកាលមុនជាមនុស្សល្ងង់ជាមនុស្សមិនចេះធ្វើទានជាមនុស្សកំណាញ់ស្វិតមានអាមាត្យមួយអ្នកបម្រើមួយឈ្មោះថាឧត្តរមាណពជាអ្នកកាន់ឃ្លាំងជាអ្នកកាន់ទ្រព្យសម្បត្តិពរិជាទៅដល់ប្រាប់ឧត្តរៈមនាលឧត្តរៈចូលអ្នកចាត់ចែងទ្រព្យសម្បត្តិរបស់យើងទាំងអម្បាលម៉ានធ្វើទានផងធ្វើទានឲ្យជាទីស្រឡាញ់ពេញចិត្តចុះយើងក៏ធ្វើទានដែរយើងក៏ធ្វើទានតាមដែលយើងចង់បានដែរតែធ្វើទានវាមិនដូចមុនណាញាតិញោមមិនដូចអ្នកគេជ្រះថ្លាមែនទេលោកធ្វើទៀនប៉ុន្តែធ្វើអត់ដោយគោរពធ្វើទៀនធ្វើដោយមិនចិត្តចង់ធ្វើទៀនដោយគេបោះឲ្យធ្វើទៀនដោយមិនបានខ្វល់ខ្វាយពីរឿងទៀនហ្នឹងឲ្យទៀនបើថាឲ្យទៅមិនគោរពឲ្យតែមិនប៉និតណាញាតិញោមឲ្យអង្គល្អល្អមិនឲ្យឲ្យតែចុងអង្គដល់គេសម្លៀកបំពាក់ល្អល្អមិនខ្ចីឲ្យឲ្យសុខចិត្តអារបស់ដាច់ប៉ះនឹងប្រមាណភ្នែកញាតិញោមយកតែឲ្យគេទៅឲ្យມັນល្អដូច្នេះហើយការឲ្យទៅគេនឹងມັນគោរពទៀតអាងខ្លួនឯងបរិជាហុចទឹកມັນយកអត់ទៅបោះព្រោះទៅណែឯងយកក៏យកទៅចាប់ក៏ចាប់ទៅបានក៏បានទៅនឹងរបៀបឲ្យចរិតរបស់បរិជាអត់អោនលំទោនថាសក្កាច់ចាំងទៀនាងទេទេឲ្យដោយគោរពទេណែញាតិញោមឯងឲ្យអត់គោរពញាតិញោមយើងអញ្ចឹងដែរបើយើងឲ្យអត់គោរពទៀនរបស់យើងទេបានផលក៏តិចដែរញាតិញោមហើយស្ដាច់ស្ដាច់ឲ្យទៀនទៅប្រជានរាព្រះបាទបាយាសិរីជញ្ញៈនឹងឲ្យទៀនអត់ចេះគោរពឲ្យក៏មិនគោរពលំតូនទ្រព្យសម្បត្តិនឹងឯងឲ្យដោយមិនគោរពឲ្យដោយឆ្មើងឆ្មៃតលពេលឲ្យដោយមិនផ្ទាល់ដៃទៀតដោយថាអ្នកដែលចាំទទួលទៀននៅចម្ងាយ10 20ម៉ែត្របោះវើពីប្រាសាទមកយកយកបានបានអត់វើមកញាតញោមដូចបោះចោលទេនឹងឯងអត់គោរពទៀនហ្នឹងតែពេលចិត្តដែរណេះក៏មិនបានចិត្តចង់ក្នុងទៀននឹងដែរណែឲ្យហើយក៏ចិត្តមិនបានចិត្តចង់ក្នុងទៀនឲ្យហើយក៏មិនបានលំអោនចិត្តទន់ភ្លន់ញោមអ្នកធ្វើទៀនគ្រប់រូបពុតបរិស័ទទាំងអស់ធ្លាប់ធ្វើទៀនណាញោមណាធ្លាប់ធ្វើទៀនណាធ្លាប់ធ្វើទៀនហើយយើងឲ្យទៀនដោយសេចក្តីគោរពហើយសេចក្តីចិត្តចង់ពេញចិត្តក្នុងទៀននឹងជ្រះថ្លាក្នុងទៀនហ្នឹងហើយចិត្តយើងហ្នឹងរបៀបឲ្យដោយខ្វល់ខ្វាយក្នុងទៀនក្នុងវត្ថុទៀនដែលយើងឲ្យតើយើងឲ្យទៅគេគេពេញចិត្តទេតើយើងឲ្យទៅគេហ្នឹងតើគេទទួលរបស់យើងទៅគេសប្បាយចិត្តទេណោះ
បើឯងប្រើប្រាស់ល្អល្អឲ្យគេអាពីរបីបំណាស់ទៅគេសប្បាយចិត្តទេណោះហើយបើខ្លួនឯងហូបបាយឲ្យឆ្ងាញ់ឆ្ងាញ់ឲ្យអាបាយក្តាំងឲ្យខ្មៅព្រីចទៅគេហ្នឹងគេសប្បាយចិត្តទេណោះណោះញោមណោះសប្បាយចិត្តទេណោះបើគេអត់សប្បាយចិត្តទេយើងត្រូវខ្វល់ខ្វាយគួរណាស់ឲ្យរបស់ណាដែលគេទទួលយកទៅឲ្យគេសប្បាយចិត្តផងណែញាតញោមមែនយើងហូបបរិភោគបាយរបស់ណាដែលយើងឆ្ងាញ់ឲ្យទៅគេហើយរបស់ឆ្ងាញ់របស់ល្អរបស់ប្រសើរនោះធ្វើទៀតដោយសេចក្តីប៉និតសេចក្តីពេញចិត្តព្រះបាទបាយាសេអត់ទេប្រើប្រាស់របស់ល្អឲ្យរបស់ចាស់ហូបបាយហូបឲ្យឆ្ងាញ់សោយឲ្យឆ្ងាញ់ឲ្យគេអារបស់មិនល្អចុងកលីជាមួយកទូអីចឹងទៅហូបតស៊ីតបរិភោគតឆ្ងាញ់ឆ្ងាញ់ដឹងទេតែឧត្តរមាណពញាតញោមអត្តរមាណពចាត់ចែងទៀនធ្វើដែរបានទ្រពសម្បត្តិនឹងធ្វើជាអ្នកបម្រើរបស់ពរិជាប៉ុន្តែបានទ្រពសម្បត្តិពីពរិជាតែណែធ្វើចោះធ្វើទៀននឹងចោះធ្វើទៀនតែងតែប្រាថ្នាធ្វើហើយណាញាតិញោមប្រាថ្នាដោយអំណាចនៃទៀនគ្រាន់តែធ្វើទ្រពសម្បត្តិរបស់ពរិជាទេតែសូមឲ្យខ្ញុំព្រះអង្គកើតជាតិនេះបានជាអ្នកនៅជាមួយនឹងព្រះរាជាបាយាសិរីជញ្ញៈតែបើសិនជាទៅកើតលោកខាងមុខទៀតសូមកុំឲ្យជួបជាមួយនឹងព្រះរាជាដែលមានចរិតប្រភេទនេះអីកុំឲ្យជួបព្រះរាជាដែលមានការធ្វើទានបែបនេះអីឬគេប្រាថ្នាអញ្ចឹងអត់មានចាប់អារម្មណ៍ទេញាតិញោមអត់មានចេះចាប់អារម្មណ៍ក្នុងចំណាយទានដែលខ្លួនធ្វើទេរហូតតសួរគេថាហេតុអីបានឯងមិនប្រាថ្នាជួបយើងថាមិនជួបទេព្រះអង្គធ្វើទានអញ្ចឹងទានរបស់មិនល្អទានរបស់មិនប៉និតផងធ្វើម៉េចឲ្យខ្ញុំព្រះអង្គទៅជួបនោះទៀនមិនល្អទៀនមិនប្រសើរអញ្ចឹងនិយាយច្រូតកាត់ដោយខ្លីញាតិញោមព្រះបាទបាយាសិរីជញ្ញៈសោយទីវង្គតអស់អាយុទៅបានទៅកើតនាឋានចាក់តបមហាទេវលោកទៅឋានសួគ៌ដែរណាញាតិញោមញោមញោមអើយបានទៅកើតឋានសួគ៌ដែរញោមឯងមើលឋានចាក់តបមហាឧត្តរមាណពអស់អាយុទៅបានទៅកាន់ឋានតាវតੰលើពរិជាមឋានឋានសួគ៌ណាឋានទេវលោកចាក់តមហាឋានទី1តាវតੰឋានទី2យាមាឋានទី3តោសិតឋានទី4នមិរណរតីឋានទី5បរិណមតវសាវតីឋានទី6ព្រះរាជាទៅកើតឋានដល់ញាតិញោមមានតែប្រាសាទតែគ្មានបរិវារទេសំបីតែបរិវារទេវបុត្រទេវធីតាអមហែហមជាបរិវារក៏គ្មានដែរញាតិញោមកើតនៅតែម្នាក់ឯងញាតិញោមមើលញោមកើតនៅតែម្នាក់ឯងណាញោមណោះចង់ទៅឋានសួគ៌ទេទៅឋានសួគ៌ម្នាក់ឯងចឹងញោមសំបីតែអ្នកមានក្នុងឋានមនុស្សហ្នឹងបើមានតែម្នាក់ឯងសប្បាយចិត្តដែរអ្នកស្រុកអ្នកភូមិឆ្លោះជាមួយទាំងអស់សប្បាយចិត្តដែរអត់សប្បាយចិត្តហើយបើអត់មានតែអ្នកម្នាក់ឯងកូនក៏អត់ប្តីក៏អត់ប្រពន្ធក៏អត់ស្អីក៏អត់ទ្រព្យសម្បត្តិផ្ទះសម្បែងនឹងមានប៉ុន្តែអត់មានទ្រព្យសម្បត្តិហើយអត់មានបងប្អូនអត់មានញាតិមិត្តសប្បាយចិត្តដែរញាតិញោមណាអុត្រមាណពធ្វើទានរបស់ពរិជាទេប៉ុន្តែទៅកើតឋានតាវតੰមានទេវបុត្រទេវធីតាអមជាបរិវាររាប់ពាន់អ្នកញាតិញោមមានប្រាសាទមានវិមានទឹកដែលផុសឡើងដោយអំណាចនៃបុណ្យរបស់ឧត្តរមាណពកំពុងតែធ្វើកាលពីនៅជាមនុស្សថ្ងៃមួយព្រះអរហន្តកវੰបតិកវੰបតិនឹងលោកជាព្រះអរហន្តនិមន្តទៅកាន់ឋានចាក់តមហានឹងទៅដល់ក្រោមដើមជ្រេះដើមជ្រេះនឹងធ្លាប់ជាទីអាស្រ័យរបស់កវੰបតិនឹងលោកកាលនៅជាទេវបុត្រនៅឋាននោះគឺលោកតែងតែគង់នៅក្រោមដើមជ្រេះក្បែរវិមានរបស់ព្រះបាទបាយាសិរីជញ្ញៈហ្នឹងព្រោះកាលអតីតជាតិក្នុងព្រះអថកថាលោកបញ្ជាក់ថាអញ្ចេះញាតិញោមកវੰបតិហ្នឹងកើតជាអ្នកកង្វាលគោហើយជាប្រធាននៃអ្នកកង្វាលគោទាំងពួងបានបោសសម្អាតក្រោមដើមជ្រេះមួយបោសសម្អាតល្អយកដីខ្សាច់ចាក់ក្នុងទីធ្លានៃដើមជ្រេះនឹងហើយនិមន្តភិក្ខុសង្ឃឆាន់ចង្ហាន់បិណ្ឌបាតរាល់ថ្ងៃញាតិញោមពេលអស់អាយុទៅបានស្លាប់ពីមនុស្សនឹងទៅចុតិនៅឋានចាក់តមហាមានដើមជ្រេះនៅពីមុខវិមាន
របស់ព្រះកវមបតិនឹងកាលដែលនៅជាកវមបតិទេវបុត្រពេលដែលសបាយចិត្តរីករាយនៅដើមជ្រៀងអស់បន់ពីនឹងស្លាប់មកមកបដិសន្ធិជាមនុស្សទាន់ក្នុងសាសនារបស់ព្រះដ៏មានវិភាកជាអង្គម្ចាស់សាសនាយើងព្រះអង្គពនាមអីញាតិញោមញោមសមណកោដំមិនមែនសមន់ទេសមណកោដំអត់មានសមន់ណកោដំទេបើហើយក៏អត់មែនសធាត់ដែរសធាត់នឹងឈ្មោះដែលមិនទាន់បុះតាញាតិញោមណាមែនទេសធាត់នឹងឈ្មោះកាលដែលព្រះអង្គមិនទាន់បុះគឺព្រះអង្គពនាមសធាត់តែព្រះអង្គសាងប្រភ្នោះបានត្រាស់ដឹងជាព្រះពុទ្ធគឺព្រះសមណកោដំណែញាតិញោមពេលសាសនាព្រះអង្គកិវំបតិបានបកើតក្នុងឋានមនុស្សបុះហើយចូលទៅបុះក្នុងសំណាក់ព្រះដំណៀនប្រភិយហើយស្ដាប់ធម៌ព្រះអង្គសម្ដែងព្រះរហន្តញាតិញោមទៅបានថ្ងៃមួយព្រះកិវំបតិនឹងលោកនិមន្តទៅកាន់ឋានចតុមហានឹងទៅដល់គង់ក្រោមដើមជ្រៃហើយឃើញពរិជាបាយាសេរីជាញាក់នៅនឹងប្រាសាទនឹងក៏កើតនៅសង្វេគចិត្តថាអោណពរិជានេះកើតមកតែឯងព្រះរាជានឹងឃើញព្រះកិវំបតិហើយចូលទៅថ្វាយបង្គំដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាជាមួយនឹងព្រះកិវំបតិនឹងទៅបានព្រះកិវំបតិនឹងថាហេតុអីបានជាអ្នកមកកើតទីនឹងតែឯងអញ្ចឹងស្ងាត់ឈឹងអញ្ចឹងទេវបុត្រដែរប៉ុន្តែទេវបុត្រកំព្រាស្ងាត់ឈឹងអញ្ចឹងបបិទ្ធលោកម្ចាស់ដល់ចម្រើនកាលដែលខ្ញុំព្រះអង្គនៅជាព្រះរាជាព្រះបាទបាយាសេរីជាញាក់នៅនឹងនគរសេតាភ្យៈនគរឯណោះព្រះអង្គចាត់ចែងទៀនមិនបណិតមិនឆ្លាញ់នៅទៀនមិនគោរពនៅទៀនឲ្យដូចគេបោះបង់ចោលហើយមិនបានខ្វល់ខ្វាយក្នុងការបំពេញនៅទៀននោះទៀតទៅបានអំណាចនៃការធ្វើបុណ្យប៉ុណ្ណោះកាលនោះកុំតែបានព្រះកុមារកាសបៈទេកុំបីខ្ញុំព្រះអង្គនេះមិនដឹងបានជាមនុស្សយ៉ាងណាទេកាលមុនខ្ញុំព្រះអង្គប្រកាន់ថាលោកដតីក៏គ្មានសត្វជាឧបបាទិកៈក៏គ្មានផលវិបាកកម្មប្រព្រឹត្តល្អអាក្រក់ក៏គ្មានតែដោយបានព្រះកុមារកាសបៈបានពន្យល់បានបកស្រាយនោះធ្វើឲ្យខ្ញុំព្រះអង្គជ្រះថ្លាតែមិនបានឆ្លាតឆ្លៀសក្នុងការធ្វើទានព្រះអង្គតែបានមកកើតទីនេះវិមានទីនេះតែឯងរហោឋានគ្មានទេវបុត្រទេវធីតាឯណាសោះជាបរិវារចំណែកឧត្តរមេនុបជារាជបម្រើរបស់ខ្ញុំព្រះអង្គបានទៅកើតឋានតាវតឹងហើយមានបរិវារមានទេវបុត្រទេវធីតាឥឡូវនេះខ្ញុំព្រះអង្គសូមផ្ដាំពេលដែលលោកម្ចាស់ត្រឡប់ទៅកាន់ឋានមនុស្សលោកវិញសូមលោកម្ចាស់យកដំណឹងនេះទៅប្រាប់ដល់ពពួកញាតិរបស់ខ្ញុំព្រះអង្គផងថាចូលបំពេញទានហើយគោរពនៅទាននោះផងចូលប្រណិតនៅទានដែលធ្វើនោះហើយហើយស្រឡាញ់ពេញចិត្តនៅទាននោះឲ្យទានកំដោយគេបោះចោលឲ្យដល់ទាល់ដៃផងហើយខ្វល់ខ្វាយក្នុងទាននោះផងព្រះអង្គទៅបានអំណាចបុណ្យនោះមានបរិវារមានញាតិមានមិត្តច្រើនហើយមានទ្រព្យសម្បត្តិច្រើនទោះបីជាឡើងកាន់ជាទេវបុត្រក៏ដោយស្ដាប់សូរស័ព្ទប៉ុណ្ណឹងទៅកំសត់ណាញាតិញោមណាណាញោមណាកំសត់ណាមែនទេទៅដល់ពរិជ្ជបុត្រហើយទេវបុត្រហើយបែរជាមានតែឯងសោះអត់អីហើយលោកផ្ដាំផ្ដាំមកញាតិញោមផ្ដាំមកយើងគ្រប់គ្នាណាផ្ដាំមកហើយប្រាប់ព្រះកវំបតិអញ្ចឹងតែពេលលោកម្ចាស់និមន្តទៅវិញប្រាប់មនុស្សលោកផងក្រុមញាតិរបស់ខ្ញុំផងនឹងប្រាប់ផងប្រាប់ថាធ្វើទៀនឲ្យស្រឡាញ់ទៀនផងតិចមកអញ្ចឹងដែរនឹងសំណាងឯងបានទៅទេវបុត្រចាតុមហាចេះបើទៅប្រែតអីទៅគិតមិនញាតិញោមញោមចៃដន់ទៅប្រែតគិតមិនទៅវេទនាញាតិញោមមើលហើយអ្នកណាមកប្រាប់យើងណាញោមណាឥឡូវយើងសិក្សាធម៌អាព្រះអង្គយើងដឹងណាក្នុងបិដកលេខ17ត្រង់បាយាសេរីជញ្ញៈហ្នឹងលោកបញ្ជាក់មកអញ្ចឹងចាស់ដល់ពេលយើងដឹងហើយណាព្រះរាជបុត្រហ្នឹងណាទេវបុត្រហ្នឹងប្រាប់មកថាចូលត្រឡប់ទៅវិញប្រាប់ញាតិផងប្រាប់មនុស្សសលោកផងធ្វើទៀនឲ្យស្រឡាញ់ទៀនផងញោមអើយស្រឡាញ់ទៀនផងណាញោមណាណងៃឲ្យទៀនស្រឡាញ់ផងហើយឲ្យដោយគោរពទៀនណាសំបីតែឲ្យដោយលុយ100ខ្មែរក៏ដោយ500ខ្មែរក៏ដោយដាក់ទៀនដល់អ្នកកំសត់ទូរគត់មិនត្រូវឲ្យដោយមើងងាយគេទេខ្លះឲ្យដោយមើងងាយខ្លួនដោយស្អុយក៏គ្រុកមកសុំអញដៃ2ជើង2គេដែរមិនគិតរកស៊ីអី
Nà nhẹ nhôm đó. Hay bở xong chăng bở ơi thế nào tận đăng. Ơi đó, ơi pram tơ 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 chế ơi. Lo đấy nhẹ nhôm lo đấy. Lo ấy. Nắng ấy ở sở lãnh tiền bở nhôm ấy. Pram rơi men tài miên đầm lãi nhăng bọn nâng ở cả bán á nhẹ nhôm. Ơi đói mê tà chật. Khla kê hình dây thành chê. Thơ tiên chỉ môi nẹ cỏ khla chá lòng cỏ. Ai lôi đòi nẹ xong tiên á. Xong bây tờ kê ai bố mà bênh áo. Ôm mày ôm ban chun khá nhóm pram rồi nè. Khá nhóm xong chun bố ôm ai. Xong ban sọc ban chùm rán ôm ná rộng xì miên ban. Khla khla cùng xa thúc á. Bởi dắt chẳng rai tam kê nè. Hay kê ai bố xa còn ở xa thúc xa. Khla chá lòng đào xong tiên đôi kê nhẹ nhóm mở. Chá lòng à tê. Miền xài phương nà chọc chọc lọc ní á nà nhôm nà. Nà nhôm nà. Miền ấy tớ chọc lọc ní ọt sọc kè nhỉ. Tân tay kì prap màu chăng. Mà lưu kì hình dây màu chăng. Bà nẹ xong tiên ai bó cổng xa thụ. Cả anh lô chiếc cơ xong tiên đôi quạt. Tớ rương năng ọt tê xa thụ. Nâng vô cả chấm nói đây thà. Xong ôm bàn sọc nà ôm nà. Xong ôm rộp xì miền bàn. Cổng miền rộp kia. Xong ôm mà dụ về. Xa thụ xa thụ xa thụ. Vô cả bia để kia chun bô này vậy ta. Xa lãnh tiên để dương thơ hay. Nâng kì ai bô dương dương vô cả năng này ta. Mình men xa thụ đầm bấy. Tỏ cá nẹ xong tiên đôi kê thế. Vô lần nếu nhận nhầm. Nè bà khánh. Bà xa thụ chọn bàn đôi kê hình chè. Khơi anh kê. Thơ ổng bơ bàm. Khơi anh kê xe liệt bẹt khâu mình khâu ao mình ao. Khơi anh quạt nẹ cỏ cùng sạch. Hãy bếp chứ đi đặt. Mình nụ ấy. Cái đôi kê đai. Đai pi chương pi bạch chật phẩm buôn màu đôi kê. Rô si mình miên. Miên kê khmá. Đau là xong tiên kê. Nắng ấy. Bê đầy nhôm tha đôi chứ nè. Hay nhôm kịch. Tịa năng hay kịch. Cùng nứt năng đôi chứ nè. Ngày cỏ nhôm tam kê ấy. Vô lấy nghe nhau. Vô lấy. Chẳng bàn bị cha lộ tha. Khơi cái cỏ của mơ nghe. Nè nhận nhau nè. Cổng bệ trí hay. Cha cha gọt lộp để dây đại bà khơi cái. Cô cổng thơ tầm rạp cô đôi kể. Niên khói chất tà ra. Khơi bệ. Bạch chay của bốt này môn bắn là bát côm khăn. Đại bát lộ khói lộ này môn côm khăn á nhận nhau. Đại bát thái thơ chả đặng chăng ở nhiệt mở. Nên nè nè. Lộn môn bánh cơm chè, đà cơm chè. Miền ấy chiếc cơm cơm ai nhận nhau mà. Miền là nà có móng màu ai chẳng nhận nhau nữa. Nhận nhau nữa. Miền bàn cam mày nà màu có móng. Dương này nà tao có móng cam ớt ấy. Hay khơi anh kê. Đây sẽ điền. Khơi anh kê vi mọt tăng thơ đôi kê đây. Nâng ấy nà nà nẹ đàm. Dương người ta nẹ đàm màu. Nhận nhau nữa. Khơi anh kê này dây màu bệnh. Bệnh dây màu cho bác tăng hiến tam kia. Khơi anh kai với ca kê đây. Mình xong dưới đây. Mình xong ế để ra mình nô. Chương mình xong nâng tăng riêng tam kia. Hãy mau tam kia nâng mà gặp lê nâng mau. Vô ấy. Thơ tiên ấy. Thơ ấy. Chụp thơ ấy nhôm nữa. Tổng thơ ấy khám hát kê nâng nhôm. À bật thơ men thơ chở đất tam bè khay nà sọp. Nè nhẹ nhôm. Tam lục dây vì xa khà. Chở đất chân tơ thơ chân tơ thơ tiên sẽ lành tiền lục dây vì xa khá đó. Tơ đo vọt. Anh đất bị khổ xong. Dục là anh quật xùm rán kịch mơ ta lộn mà cha. Ông nâng lộn bà biết nâng lộn trâu thân nam ấy. Hay lộn mà cha. Chăn ấy tao nó bàn chăn bàn cho ra. Dục bêl bà lâm lang tờ vọt. Đây mình đáy tờ tê thế nhẹt nhông. Ở đây đáy tờ tê thế ná. Tờ miên ấy nhà bà kênh lộn là hột. Điệp đôi mai chăng nhẹt nhông. Tờ vọt bà bìa riêng ở đây. Vọt chiên tờ bôn ở đây miên ấy nhà là hột. Anh ta bắn chăng đây. Từ vọt miên ấy nhà bà kênh lộn là hồn. Hay men tư mà tất ấy mà xa lấy tư mà đón ấy tư rò ngay á nhận nhận. Nhận. Có tư rò ngay á. Như ngày nay mà xa làm rốt tư. Mà khai làm rốt tư mà là pi xa đưa mà xa vẫn còn miền. Nâng ấy có tư rò ngay chẳng anh. Sự lãnh tiền, pinh chất là tiền hay nâng chết là tiền. Hay bảo chết là tế. Đôi bài giá sẽ chẳng. Kiểu văn bà tệ bàn sẽ đạp biện nâng hay nhận nhận. Bạn sẽ đạp biện năng hai mà pháp của bộ nhiệt rồi bác. Bởi bác bài giá xử lý chỉ nhẹ. Bạn pháp của bộ nhiệt thơ bôn sở lanh bên chất khăn ông bôn năng. Chứ đẹp là ọt thơ bà hay nhẹ nhé. Bộ nhiệt đăng bi và bác bài giá xử lý chả nhẹ tê và bọt mọc. Để pháp màu hình chăng mà hãy thơ ọt miên chê. Sở đai ọt ọt miên chê thơ đôi bác cháu lấy thơ đôi cổ rúc. Thơ đôi chất tôn phần. Sở lạp tơ tờ than xô tê và lộp à.
តែដោយសារដោយឡែកអគ្គមហេសីរបស់ព្រះបាទបាយាសិរីជញ្ញៈធ្វើទៀនក៏ប៉និតដែរជ្រះថ្លាដែរពេញចិត្តធ្វើដល់របស់ល្អអញ្ចឹងដែរតែប្រាថ្នាសូមឲ្យកើតជាតិក្រោយនឹងជួបស្វាមីខ្ញុំដដែលមានអីបានបុណ្យអំណាចកុសលនឹងទៅកើតទេវបុត្រទេវធីតាជាភរិយាស្វាមីគ្នាដដែលដោយសារការប្រាថ្នារបស់នាងការសម្ដែងរឿងប្រវត្តិរបស់ព្រះកុមារកាសបៈនឹងមានបន្តទៅឆ្ងាយទៀតក្នុងអេតតកៈរបស់លោកម្ចាស់ព្រះកុមារកាសបៈគឺជាអ្នកសម្ដែងពធដល់វិចិត្រដែលញ៉ាំងឲ្យព្រះបាទបាយាសិរីជញ្ញៈនឹងធ្លាប់តែយល់អាក្រក់តដ្ឋិអាក្រក់មករកតដ្ឋិល្អវិញញាតិញោមធ្លាប់យល់តដ្ឋិដោយគាត់អត់ធ្លាប់យល់តែបុណ្យបាបមានអត់មានទេធ្លាប់យល់ទេមនុស្សយើងឥឡូវគេថាអញ្ចេះធ្វើបុណ្យអស់តលុយធ្វើបាបបានលុយធ្លាប់ឮទេធ្វើបុណ្យអីកឋិនទៅធ្វើអស់មកកណោយកបាយប្រគេនលោកឆានខ្ទេចលោកអត់មានដាក់អង្គមកវិញសោះប្រគេនលុយលោកបច្ច័យលោកយកខ្ទេចជូនលោកអាចារ្យធ្វើពហិយកខ្ទេចអស់តលុយចាញ់គេធ្វើចោលទៀតលួចតែស្បែកជើងមកសម្រាប់ក៏តបានលួចតែមេមន់មួយក៏តបានណាញាតិញោមណាកាច់តកម៉ូតូគេយកក៏តបានស្រួលណាធ្វើបន់អស់តលុយធ្វើបាបបានលុយចង់ទៅដែរចង់ចង់ចង់អត់ចង់អីក៏អត់អត់អីក៏ចង់នៅតែអត់ចង់ណាញាតិញោមចង់ធ្វើអីណាញោមណាដោយសារជ្រះថ្លានឹងបន់នឹងដោយប្របាទបាយាសិរីជញ្ញៈអញ្ចឹងកាលណាមិនជ្រះថ្លាបន់វាបានបន់វាបានមែនណាញាតិញោមតែវាបានតិចมันបានច្រើនបានតិចហើយធ្លាប់តែប្រើប្រាស់របស់มันល្អឲ្យរបស់มันល្អរមែងបានរបស់มันល្អនឹងដូចគ្នានេះក្នុងប្រវត្តិរបស់ព្រះកុមារកាសបៈនឹងអាត្មាបជាដោយនៃប៉ុណ្ណឹងដោយលើកឡើងយកនៅក្នុងបៃដកលេខ17ត្រង់បាយាសិរីចញ្ញៈសោតដែលដោះស្រាយជាមួយនឹងប្របាទបាយាសិរីចញ្ញៈជាមួយនឹងកុមារកាសបៈសន្មតតែចប់ប៉ុណ្ណេះសូមអនុមោទនាតើប៉ុណ្ណឹងចោះនឹងបន្តប្រវត្តិរបស់ព្រះកុមារកាសបៈនឹងបន្តនៅបនខាងមុខទៀតប៉ុណ្ណឹងចោះការសម្ដែងវត្ថុរបស់ថ្មភាពសំការវេលានឹងបញ្ចប់មុននឹងកាលវេលានឹងបញ្ចប់ពធសមាធិស្រ័យអំពីសំណាក់បតីទឹកចិត្តប្រគំចាស់ពុទ្ធបរិស័ទញាតិញោមគ្រប់រូបក្រៃលោកាសំដែងអំពីប្រវត្តិរបស់ព្រះកុមារកាសបៈពុំគប់ទឹកចិត្តទឹកបតីមានចំណុចលឹះលោះខ្វះខាតដោយចំណុចណាមួយសូមព្រះមេត្តានិងមេត្តាព្យាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះដល់ខ្ញុំកណាអាត្មាភិបអ្នកសំដែងផងសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទីអ្នកបានស្ដាប់ពធបានស្ដាប់ឬសំដែងពធសូមប្រគេនបុណ្យកុសលបានសម្រេចនៅធរជាន់ពោះជូនបុណ្យកុសលបានសម្រេចនៅធរជាន់ពោះរួចចាក់ទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាយ៉ាងសង្ឃិពេអ្នកសមត្ថាធរទេសនាសន្មតថាចប់ត្រឹមប៉ុណ្ណេះឯងអេវ៉ាំងគុណម៉ែតាំងតែក៏ចាប់ផ្ដើមត្រំពោពោះផើមត្រំលំបាកដើរដេកដូចរោគតាមឥតស្រាទំរំកូនចាក់ចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងព្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមោមីនឹកភ័យក្រែងកូនសូនសង្ខារលោកកូនបានកើតជាទារកម៉ែថើបជញ្ជក់សពកាយាបីបំថ្នាក់ថ្នមពេញហត្ថាមេត្តាប្រែឈាមជាទឹកដោះនៅពេលកូនឈឺម៉ែរក្សាបីផ្ទប់អោរាដល់ចិត្តស្មោះកូនឈឺម៉ែភ័យមុខស្លាំងអស់មិនសមរានសោះវោះព្រឹកនៅពេលកូនជាម៉ែសប្បាយ
จ็ดไม้มันนายเมียนแต่นึกเคลียดชงายบันติดจ็ดวัววึกโรลึกนึกโกนวิลวิ่งเพลียมอังกุยก็เกลกรอกโชดาเตาตามดำนาไม้ชียิมคำบังหัดโกนดอยมันเตียมขนมเนียมเจือกรูอดดำไกรจูโนมโฮบจกสลียดันดอบจำแนเจสับประจำทั้งไงสำดัยเพียซามีเยียดไลโกนกลมสงสัยหาอัดกรูโกนเจมุยมุกไม้ออมาดองอุดปรับเนี่ยพองมันจำอยู่หมายเนยยังนามันเกิดกูบันทูกองวอลดอยทวอลโกนโกนทมบันติกบายเรียงรึงโกนคลักตัวตึงอ่างจีโดนหมายคังอ่อนจัดมุกสระโปนเวียโกนรุยกิดอันเอ็ดกรอยโกนล้อไม้สกไกรกันลองบานโดยแมพซองโสมอำนาจโดยบานแกติดเตวดาอ้อยหรือโดยบานซอยสกสุกีเปโกนบานสกไม้สกพองเปโกนเมียนมองไม้ปุ่มจีโกนกรอลมบาไม้รงีกรุกเกลียไม่เกิดโกนใส่ปลอกโกนโคยอักระขนองภูมิคมเกกุมสอบโกนสอบสายสอบไม่ดังประกอดทาโกนเขาตายไม่สันดอกปลอกปลนัยไม่คือจีเปรียรบบอกโกนไม่คือจีกบนมนุกปลอกใส่มาเมียนกุนทุนหัวโปลสดัยเมียนเอาไว้จุ่มหนัวมาบานลา